ព្រៃមិត្តពុកម៉ែបងប្អូនជាទីមេត្រីបាទថ្ងៃស្អែកនេះរដ្ឋសភាបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តលោកដិតឌីណារដ្ឋមន្ត្រីក្រសួងកសិកម្មបាទបើគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានកំណត់យកថ្ងៃទី14តុលាបើកសម័យប្រជុំពេញអង្គរដ្ឋសភាដើម្បីបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តបាទចំពោះអាយដាមដិតឌីណា ជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជំនួសអាយដាមវែងសខុនដែលត្រូវបានដកចេញពីតួនាទីបើការកំណត់របស់គណៈកម្មការអចិន្ត្រៃយ៍រដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីបានបើកកិច្ចប្រជុំបើក្រោមអធិបតីភាពដ៏គង់ពោះសម្តេចអគ្គសេនាបតីពញាចក្រី បាទពញាចក្រីហេងសំរិនប្រធានរដ្ឋសភានាព្រឹកថ្ងៃប្រហស្ទី13ខែតុលាឆ្នាំ2022វេលាម៉ោង9:00នាទីនៅសាលប្រជុំគណៈកម្មការចន្ទ្រៃនៃរដ្ឋសភាបាទបាទអង្គប្រជុំបានធ្វើការពិភាក្សានិងអនុម័តយល់ព្រមសំណើសុំបាទបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តលើការបំពេញបន្ថែមសមាជិកភាពសមាជិក ในรัฐบาลดอลอาจจะดำดัดดีนะจีรถมนตรีกระทรวงการศึกษาบรุษคำประมัญนั่งในศาลบาดดำใบแต่ชวนรัฐสภาบอชนาทพดลสิกดัยตกจัดขนองสมัยประชุมรัฐสภาในเปิลขังหมกบ้าองประชุมบานอนุมัติประกาศปริชาตบนต่อบาสมัยประชุมรัฐสภาเลือกที่ประมัยในตการที่ประมุย នៅព្រឹកថ្ងៃសុក្របាទទី14ខែតុលាឆ្នាំ2022វេលាម៉ោង8:00នាទីដោយមានរបៀបវារៈការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តលើការបំពេញបន្ថែមសមាជិកសមាជិកនៃរាជរដ្ឋាភិបាលដល់អាយដាមដិតឌីណាបាទជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទសូមជម្រាបថាកាលពីថ្ងៃទី8តុលាបាទសម្តេចតេជោហ៊ុនសែន នាយករដ្ឋមន្ត្រីបានដាក់លិខិតស្នើមកកាន់សម្តេចហេងសំរិនប្រធានសភាកម្ពុជាដើម្បីបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តបាទឲ្យអាយដាមដិតឌីណាជារដ្ឋមន្ត្រីក្រសួងកសិកម្មជំនួសអាយដាមវែងសខុនដែលត្រូវព្រះមហាក្សត្របញ្ចប់តួនាទីកាលពីពេលកន្លងមកបាទ ការស្នើសុំនេះបន្ទាប់ពីប្រកាសរណារបស់សម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជាបានចេញព្រះរាជក្រឹត្យបញ្ចប់មុខតំណែងអាយដាមវែងសខុនពីរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទតាមការស្នើសុំរបស់រាជរដ្ឋាភិបាលបាទក្រោយបញ្ចប់មុខតំណែងអាយដាមវែងសខុនពីរដ្ឋមន្ត្រីកសិកម្មនេះរាជរដ្ឋាភិបាលកម្ពុជា ក៏បានចាត់តាំងអាយដាមឧបនាយករដ្ឋមន្ត្រីអូនពាន់មីនីរតបាទក្រសួងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជារដ្ឋមន្ត្រីស្ដីទីជំនួសលោកវែងសខុនលើមុខតំណែងបច្ចុប្បន្នរហូតមានការតែងតាំងរដ្ឋមន្ត្រីកសិកម្មថ្មីបាទបាទសម្តេចហ៊ុនសែននាយករដ្ឋមន្ត្រីកាលពីពេលថ្មីៗនេះបានស្នើថ្វាយព្រះមហាក្សត្រដាក់អាយដាម វិញសខុនបាទជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបាទបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទូកគីលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា